បន្ថែមបងប្អូនត្រូវការចរចាជាមួយនាងខ្ញុំផ្ទាល់ចាឬក៏សួរព័ត៌មានលម្អិតសូមតាក់ទងមកលេខការ៉េតរបស់រោងចក្រទាំង6ខ្សែនេះចាដែលយើងក៏ធ្វើការភ្ជាប់ជាមួយនឹង caption នៅលើវីដេអូចាំអរគុណបងប្អូនច្រើនសង្ឃឹមថាយើងនឹងមានឱកាសរកស៊ីជាមួយគ្នាដើម្បីជោគជ័យរីកចម្រើនទាំងអស់គ្នាបំរើបងប្អូនយើងផ្នែកវិស័យសុខភាពឲ្យមានភាពទូលំទូលាយរីកចម្រើនឲ្យបងប្អូនខ្មែរទូទាំងប្រទេសបានប្រើប្រាស់អាហារបំពន់ក៏ដូចជាសុខបរានចាដោយទូលំទូលាយដោយមិនខ្វល់ពីបញ្ហាលុយកាក់ចាទាំងតម្លៃនិងគុណភាពនាងខ្ញុំសូមតនីអាអាងជូនចាពួកយើងគឺមានគោលចំហក៏ដូចជាទស្សនវិស័យវែងឆ្ងាយសម្រាប់បងប្អូនខ្មែរគឺប្រើប្រាស់បានដោយតម្លៃធូរថ្លៃគឺយើងជួយអត់បានអីជួយអត់បានជួយអីច្រើនគឺយើងជួយខាងផ្នែកសុខភាពនេះចាឲ្យបងប្អូនចំណេញក្នុងមួយឆ្នាំមួយឆ្នាំរាប់ពាន់រាប់ម៉ឺនដុល្លារទៅលើផ្នែកសុខភាពបងប្អូនសល់លុយធ្វើអីផ្សេងចាបងប្អូនចង់បរិយាអាជីវកម្មមុខរបរចង់ទិញដីទិញផ្ទះចង់ធ្វើអ្វីផ្សេងក៏បងប្អូនចំណេញដែរឲ្យតែបងប្អូនចំណេញលើផ្នែកសុខភាពមួយចាកុំខ្ជះខ្ជាយទៅលើផ្នែកសុខភាពទៀតចាព្រោះអីតែបងប្អូនមានជំងឺក្នុងគ្រួសារមានអ្នកឈឺហើយបងប្អូននឹងបាត់បង់អ្វីគ្រប់យ៉ាងមានទ្រព្យមិនក៏អត់សល់ឡើយលីខ្ទេចខ្ទីអស់ហើយចាចង់បងប្អូនទៅក្រៅប្រទេសជំងឺខ្លះក៏មើលអត់ជាដែរចាមកវិញគង់តែស្លាប់បើសិនជាជំងឺនោះធ្ងន់អញ្ចឹងក៏មកឲ្យសមាជិកក្នុងគ្រួសារក៏ដូចជាខ្លួនឯងហ្នឹងគឺចាសោកមានការសោកស្ដាយដោយសារបញ្ហាសុខភាពណាអាចជាបានគួរជាប្រើទប់ស្កាត់មុនណាចាយើងការពារទប់ស្កាត់បានទេអាហារអំពរនសុទ្ធបរានមិនចាំបាច់តទៅឈឺទេយើងការពារទប់ស្កាត់ទុកមុនចាមុននឹងឈឺមុននឹងជំងឺវាមកដល់ត្រូវការពារទប់ស្កាត់មុនចាអញ្ចឹងនេះខ្ញុំមានប៉ុណ្ណឹងអរគុណបងប្អូនច្រើន